អាឡូលោកខេម៉ាអីចេះមកមានកាអីបាទមេពីក្បាលប្លុកខ្ញុំនឹងពូមិនបានទៅតាមដាននៅផ្ទះលោកសមិទ្ធហើយក៏បានជួបនារីម្នាក់នៅដដែលពេលនោះពួកខ្ញុំបានទាញទូរស័ព្ទថតហើយស្រាប់តែជនបាត់មុខដណ្ដើមយកទូរស័ព្ទទៅបាត់ហើយទៀតហឹមហើយអញ្ចឹងឥឡូវពួកលោកចាំមិនចៃមានកាអីអើយនៃទីមេរបស់តិចតួចឥឡូវពួកខ្ញុំចូលបន្ទាយពេទ្យក្បែរខាងនេះអត់អីអញ្ចឹងពួកលោកសម្រាប់ចុះបានហើយខ្ញុំត្រូវទៅតែផ្ទះនាងនោះហើយដឹងគ្នាម្ដងចាំតន់ជាផងនេះបានថ្មីមកទៀតហើយម្ដងនេះបើមិនកើតទេខ្ញុំបញ្ជូននាងទៅមន្ទីរពេទ្យហើយស្រីអីអញ្ចេះធ្វើរឹកដូចអ្នកលេងខោនេះនិយាយប្រឿងឡងមែនតាអញ្ចឹងមានន័យថានេះមានគេចាប់អារម្មណ៍ច្រើនតាក់ទងជាមួយនេះ
ខ្ញុំគិតថាមិត្តភ័ក្តិរបស់នាងប្រកបជាបានដឹងថាគេជាណាបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងប៉ាកែថ្មីថ្មីរងមាំចាប់ពីបណ្ដោះខាងក្នុងយូសកំដោះអ្នករត់ពេលញ៉ាំអាហារកថានាងរួចខ្លួនចាញ់ពីកណ្ដាប់ដៃរបស់យើងអញ្ចឹងជីវិតចុងក្រោយរបស់នាងក៏បានដល់នៅពេលនេះមានអ្នកទទួលថ្មបាក់ពីយើងហើយทุสันไอ้จอทุสัยបានយើងសាកគ្នាមើលមកទឹកក៏បានដែរយើងមកវាយគ្នាមួយទល់មួយបែបកូនប្រុសវិញអឺអ្នកគឺជាជនបាត់មុខដែលនេះខំមកនៅនេះភូមិមិននិយាយមិនបានចាំរកតែនេះសមិទ្ធទៅវិញមិនបានចាំរកទីនេះចាំមិនមានអីលាក់បាំងមែននេះហេតុអីក៏ភាពអើខ្លាំងម្ល៉េះ
្ញុំគឺជាសមត្ថកិច្ចខ្ញុំចង់នៅកន្លែងនេះក៏បានទេណែនាងមកលើខ្ញុំហើយទេគឺចង់ចូលផ្ទះខ្ញុំខ្ញុំកំពុងតាមចាប់ចោលនេះមករៀបរៀងខ្ញុំចឹងណែពាក្យនេះខ្ញុំជាអ្នកសួរនេះទៅត្រីអូមកអាងតែខ្លួនឯងជាសមត្ថកិច្ចចុះខ្ញុំជាស្អីចៅខ្ញុំថាគឺជាគ្នាឯងតែដឹងណែនិយាយនេះចោលទាំងស្រុងណាអូបើសង្ស័យខ្ញុំមែនចូលមកចាប់ខ្ញុំមកបាននេះអីមិនក៏មកខ្លាំងទៀតទៅចង់រួចទាល់តែបានបសាទនាងម្នាកករឿងនេះកាន់តែរៀលដាលធំហើយបើខ្ញុំមិនឆាប់លុបវាទេច្បាស់ជាមានមនុស្សស្លាប់មិនខានសាវតានាងយ៉ាងមិនខ្ញុំមិនដឹងទេតែពេលនេះនាងកំពុងតែសង្ស័យមិត្តនាងជាពលិរក្នុងរឿងនេះខ្ញុំនឹងស៊ើបឲ្យដឹងហើយចាប់ជនបាត់មុខនោះឲ្យបានតើវាមានឫទ្ធិខ្លាំងអីមកពីណាម៉េះបើនៅតែយ៉ាងនេះការងារយើងមិនបានសម្រេចទេពួកវានឹងបានសាកល្បងជាមួយនឹងកម្លាំងអធិពលកម្មរស្មីរបស់យើងនៅថ្ងៃណាមួយជាមិនខានតើអ្នកដល់ពេលណាទៅខ្ញុំអត់ទ្រាំនឹងចាំហើយណាបើសិនណាជានាងឡុងបីនោះសាបជាតិឆ្នាំវានឹងនិយាយការពុតបានខ្ញុំចាំខ្ញុំនឹងចាំទៅសងសឹកអញ្ចឹងខ្ញុំសុំទៅព្យាបាលរបួសសិនហើយThank you.
ជួយណែនាំផងនឹងឯងអត់អីទេតាមសម្រួលចុះបាទជំរាបសួរនេះលោកគ្រូសូមជួយដាក់សមាជិកថ្មីចូលម្នាក់ទៀតផងបាទម្នាក់ទេរីរីស្វាគមន៍ណាស់តាហាត់ចុះមកឡើងតិចទៀតទៅខ្ញុំថាខ្ញុំរត់ឈប់ប៉ុណ្ណឹងសិនព្រោះអីហត់ខ្លាំងហ៎អូខេមិនអីទេឥឡូវហាត់ប៉ុណ្ណឹងសិនចុះបានហើយចឹងចារីករាយវិញនៅ Manchester City ព្រមជានិច្ចដើម្បីបដតខមពលដល់អ្នកកុំព្រីញ៉ាំវងខ្ញុំឈប់ក៏បានដែរចាំមកផ្លែនចឹងចាំខ្ញុំប្រហាត់លោកក៏បានដែរណាអូខេខ្ញុំគិតថាខ្ញុំក៏ហត់សម្រាប់សិនណាមីនីអឺអរគុណហើយតោះយើងទៅអង្គុយលេងនៅខាងនោះវិញល្អជាងទៅយីខ្ញុំសុំទៅខាងនោះហើយណាព្រឹកខ្ញុំហើយហ៎នៅចាំចាមនុស្សខ្ញុំចាំខ្លាំងណាស់ហើយយ៉ាម៉េចអូមានអីទេធម្មតាគ្រាន់តែថាខ្ញុំសុំប៉ាវបាយតែនាងមកពេលបានអត់ខ្ញុំចាំខ្ញុំគិតមើលសិនព្រោះថាមិនហ៊ានទុកចិត្តមនុស្សដែលទៅស្គាល់គ្នាហ្នឹងណាយ៉ាម៉េច
្ញុំនិយាយត្រង់ពេកលោកខឹងហ៎គ្មានអីទេมันสลั่นยืงหรอยืงมันหล่อแม่นอุ้ยอุ้ยหงอกไตหงอกไตหงอกไตอุ้ยอุ้ยឬក៏អត់ទេណអឹមអីទេអឹមឥឡូវដល់ពេលទៅវិញហើយណែអឹមគឺគ្នាកំពុងតែពិបាកចិត្តនេះមិញគាត់បបួលគ្នាទៅញ៉ាំអីអូឡនតាព្រោះអីខ្ញុំកំពុងតែបបួលមិញនេះទៅដែរបើអញ្ចឹងយើងទៅចូលរួមទាំងអស់គ្នាទៅម្ដងទេណាអឹមបើអញ្ចឹងតើតែទៅប្រាប់គាត់សិនប៉ុន្តែម្ចាស់កម្មវិធីគាត់ទៅបាត់អីហ្នឹងខ្ញុំតន់ទៅព្រោះចាំយកចម្លើយពីអ្នកនាងសិនអញ្ចឹងល្ងាចនេះយើងណាត់ជួបគ្នាហ្មងណាបាទអញ្ចឹងក៏បាននេះនាងបានខ្ញុំខ្ញុំតាបាទសុំជឿញជាម៉ាខសំអីហេកាអាយយកព្រមទៅដឹងហ៎គំនៅកាច់រឹកកាច់រៀងអញអញអីទៀតអញ្ចឹងហ៎អើចុះបើសិនជាលោកម្នាក់នោះណាត់ឯងជួមព្រមជាមួយគេទៅណាពួកម៉ាអ
ុមែនអើឈ្មោះពីរោះបាត់ខ្មែរណៃណែឲ្យព្រមជាមួយគេងាយងាយយ៉ាងម៉េចបើមនុស្សទៅប្រស្គាល់គ្នាហ្នឹងឯងនេះចេះតែនិយាយចឹងតែកើតអឺហាយអ្នកគីខ្ចីសទៀះដោឃ្លៀតតិចមើលណែដោះឡើងវែងវែងអូយអ្នកគីឲ្យសទៀះដោឃ្លៀតតិចមើលណែឲ្យសទៀះខ្ចីតិចមើលអើយដោះលឿននោះលឿនបានដាក់ជីផងហ្នឹងណែបើយកខ្លួនឯងមកបើថាប្របាក់ពេកណាខងទុកចោមការងងទៅនេះពួកឯងមានណាត់ដែរអ្ហ៎ណែគ្នាមិត្តប្រុសណាត់លូងៅងៅអញ្ចឹងឯងបានចង់លេងខ្លួនឲ្យឆើតបន្តិចហ្នឹងណែខ្ចីហើយយកទុកឲ្យវិញផងចំណែកអារឿងខោក្នុងអាវក្នុងហ្នឹងក៏អញ្ចឹងដែរវីមើលមៀតស្អប់ណាស់ណែចោតគ្នាណាកុំតែចំិតទេកុំអីខ្ពើមប៉ះជួលឲ្យម៉ានីក៏ឆ្អើមដែរអើបានហើយមិនអីទេអញ្ចឹងតើឲ្យបានសេចក្តីសុខចុះណានេះតើឯណាចេញណាហ៊ីចាប់ណាតែធ្វើមិញបើចមិតភាក់ទៅហើយនឹងស្ដាយក្រោយមែនទេបងឲ្យតានាងបានប្តីឲ្យឆាប់ទេសាប៊ូរីឆាយរូបមន្តថ្មីដែលមិនធ្លាប់មានពីមុនមកសក់ទុនរលោងដូននេះកុំព្រីញ៉ាំមកកុំតណាលឿនខ្ញុំកំពុងទៅរកចំណាយឲ្យនាងហើយនេះសំណាងហើយចេះរបស់ស្រាលស្រាលបើរបស់ធ្ងន់វិញនាងគ្មានសំណាងបានសំងំពួននៅទីនេះទេតែបើសិនជាតបៅនាងខ្លាយខ្ញុំត្រូវទៅយកទៅមន្ទីរពេទ្យហើយបើសិនជានាងនិយាយបានវិញខ្ញុំក៏មិនពិបាកដូចអញ្ចឹងដែរបានហើយខ្ញុំទៅក្រៅសិនហើយណា
ម៉ូតមិនណោះពាក់នេះហ៎អូស្អាតតាមើលមើលដៃមកចាហៀងណែស្អាតអូនអឺស្អាតតាពាក់ហ្នឹងហ៎ណែពេលមើលក្អែងចឹងនឹកឃើញដល់អីដល់ហើយណែទៅដល់គៀបព្រោះអីវាមិនដែរដល់យើងផងបាទនិយាយដល់រឿងអីវិញគឺនឹកឃើញស្រងអាមែនតើណែហើយវាមកចូលរួមដែរមកព្រោះថាវាជំពាក់យើងម្ដងដឹងថាវាតនេអត់ទេនេះអូយសាក់កតវាលោមើលមើលគេលួចចូលអីសួស្តីណាប់ចិត្តចាសួស្តីណាប់ហើយជពាក់ញ៉ាំអីថ្ងៃមុនណអង្ការបានសងហើយបើសិនជាតនេយើងទៅល្ងាចនេះហ្មងណាល្ងាចទឹកអឺអូបានណាប់ណែណែផ្ញើលោកខេសិនអូខេគេថាមិញអីអូម៉ៃអូខេមកមកណៃបើសិនបងប៉ាជាណតើលឿនណាចាប់ឡើងតើណានាងអូលោកមកទៀងពេលវេលាល្អណែតោះពួកយើងត្រូវតែអង្គុយទេចាអឺចាញ់មួយគីឯងជាអ្នករត់តុកតណាអូគឺនឹងមិនភ័យទេគ្នាបានកក់រួចអស់ហើយទាំងមហូបទាំងភេសជ្ជៈអីគឺមិនសែតហ្មងអូអញ្ចឹងតោះពួកយើងចូលខាងក្នុងទៅតោះពួកយើងអត់ទៅបងតើអាហារដែលបានកម្ងលើកមកបានហើយនៅអត់អីខ្ញុំចាំមិត្តភក្តិខ្ញុំម្នាក់ទៀតចាអរគុណចាណែសាក់ខោសួរគេមើលដល់ណាដល់ណីហើយជួយណាដល់ណាហើយខ្ញុំសំណត់តែបន្ទុកទឹកមកផ្លែខ្ញុំដូចគ្នាតោះសំពុនចេញណែនាងសរងនឹងណាបបាក់មុខយើងក៏តែបានចាំមើលនេះនេះខោចូលនេះបើតាអត់លើកខ្ញុំគិតថាលោកមិនមែនចឹងទេព្រោះថាខ្ញុំមើលនេះក៏ប្រហែលជាមិនខុសដែរអញ្ចឹងចូលរួមត្រីអរផងខ្ញុំមើលទៅលោកដូចជាកំពុងតែសាងស្នេហ៍ជាមួយនឹងមៃលីហើយតែនេះអ
លោកដែរឃើញក្តាមដែរទេថាតាមពីដែរយ៉ាងម៉េចចិត្តមិនបានទេបើសិនជាអត់ប្រយ័ត្នច្បាស់ជាបានស៊ីក្តាមជ្រក់ជាមិនខានទេហើយនីគីនីគីខលនីខលនឹងហ្នឹងណាបើសិនជាគេតនេះគេឆ្លៀតលឹកហីមើលអីអូគ្មានគ្មានអីទេអត់តោះយឺតទៅបានហើយតោះយូមេចាឲ្យគ្នាសុំទៅផងមកយឺតហើយហេមិញនេះគ្នានៅក្នុងបន្ទប់ទៅឲ្យគ្នាលើកទូរស័ព្ទមិនមិញពេលដែលគ្នានៅក្នុងបន្ទប់ទៅគ្នាបានលើសរឿងមួយចាំគ្នានិយាយព្រះណែធ្វើអីដល់ថ្នាក់នឹងធ្វើឲ្យឯងមិនហ៊ានលើកទូរស័ព្ទនោះហែណែអើចាំនិយាយមកគ្នាកំពុងអត់ចង់ដឹងដែរណែមិញពេលដែលគ្នានៅក្នុងបន្ទប់ទៅគ្នាគ្នាគឺបានលើគេនិយាយពីរឿងក្តាមណាណែពួកឯងទាំងពីរអ្នកដែរស្គាល់ក្តាមហីពីវាដែរយ៉ាងម៉េចដែរគឺពីវាជើងសំខាន់ហ្នឹងនេះហេនេះឯងនេះហេសំដៅលើមនុស្សផងដែរហើយគេនិយាយអីបន្តទៀតគ្នាដូចជាចាប់អារម្មណ៍ហើយឯងសំអាងអីហើយគាត់តែគេនិយាយប៉ុណ្ណឹងសោះហ្នឹងណែពួកម៉ាក់គ្នាស្គាល់គេច្បាស់ប៉ុន្តែគឺតែតែថ្ងៃនេះទេដែលបានដឹងថាគេគឺប្រហែលច្បាស់ថាគេយ៉ាងម៉េចអើអញ្ចឹងពួកឯងទៅពីអ្នកប្រយ័ត្នខ្លួនផងលើអត់ទេអើពួកគ្នាមិនអីទេខ្លាចតែឯងទៅអូយគិតស្អីមកណែគ្នាឃ្លានហើយឲ្យគេលើកមកហូបមកពីណែចាំតិចទៅណែគេអាចចាំឯងបានកំចាត់អង្គែបែរជាសក់ជ្រុះកាន់តែច្រើនឥឡូវនេះស្ដីអូសួស្ដី
រីករាយដែលបានស្គាល់បាទដូចគ្នាបងមីនីណាញ៉ាំតើអរគុណបាទចាអរគុណអរគុណហើយណែសំតើគ្នាតមុនហើយណាណែហើយកាស្អីនឹងហើយកុំប្រាប់ថាឆ្អែតទេប្រចាំគ្នាមួយលោកសមេតមែនក្រែងថាចង់ទៅជាក្តាមនោះអីអឺគឺគ្នាមានកែគ្នាតមុនហើយណាឈ្កួតអីគេណាអាយខ្ញុំសុំតចំនួនមិត្តភ័ក្តិរបស់ខ្ញុំផងណែផងបាទមិនទេនេះខ្ញុំមិនដឹងដាក់ចុតសាសអីបន្តទៀតទេតែងខ្លួនចិត្តងាយតំណែងតំណងនៅតែគ្មានឃើញស្អីបើមើលតែតាមការវិភាគមួយឆ្នាំមិនក្រោម200នាក់ទេខ្ញុំស្អាតប៉ុណ្ណឹងដែរនៅតែមានអ្នកសាវ៉ាជាមួយកូនខ្លាខ្ញុំតូចម្នាក់នេះគួរអណិតខ្លួនមែនខូចចិត្តខ្ញុំក៏ដូចគ្នាដែរយើងដូចតែគ្នាទេខ្ញុំស្មានមានតែខ្ញុំតានេះក៏មានលោកម្នាក់ដែរសុំបិយាមកឈុតមកខ្ញុំគិតថាបើយើងមកអង្គុយផឹកស្រាអញ្ចឹងគឺកាន់តែខូចចិត្តថែមអញ្ចឹងយើងទៅរំពេញល្អជាងនេះអញ្ចឹងញ៉ាំអស់មួយឈុតនោះយើងទៅរំមក
អរគុណអ្នកទាំងពីរសម្រាប់អាហារពេលល្ងាចមកពេលនេះអឺអញ្ចឹងខ្ញុំសូមជូនលោក Marker ទៅផ្ទះសិនហើយអរអីទេខ្ញុំនិយាយលេងតែលោក Marker គាត់មានឡានផ្ទាល់ខ្លួនរបស់គាត់ហើយអឺនៅតែនឹងមួយគៀប៉ុណ្ណោះនេះអញគិតយ៉ាងម៉េចនិយាយមកឥឡូវគិនចិត្តចុះគឺមិញនេះទៅជាមួយខ្ញុំអែមួយគីវិញទៅជាមនុស្សសម័យតើយ៉ាងម៉េចដែរតាមចិត្តលោកចុះតោះចូលលោកសមេតវិញហ្នឹងហើយលោកអត់មានអីនិយាយទេ